សួស្តីសមាគមបាគូទេសកលគាត់និយាយភាសាចិនណែនាំឲ្យទស្សនិកជនយល់គាត់ជាជនជាតិវៀតណាមឈ្មោះពីឌៀនមកតៃវ៉ាន់11ឆ្នាំហើយគាត់យោងតាមការជួយជ្រោមជ្រែងរបស់សហគមន៍បាគូទេសកលក៏បានប្រឡងជាអាជ្ញាប័ណ្ណជាអ្នកបាគូទេសកលម្នាក់ឆ្នាំនេះខ្ញុំប្រឡងជាប់ជាអាជ្ញាប័ណ្ណបាគូទេសកលផ្នែកភាសាវៀតណាមខ្ញុំឃើញថានៅតៃវ៉ាន់ពិតជាស្រស់ស្អាតមែនមានទេសភាពស្អាតជាច្រើនព្រមទាំងមានអាហារជាច្រើនមានឱជារសណាស់គាត់កំពុងចែកចាយបទពិសោធន៍នៃការប្រឡងយកអាជ្ញាប័ណ្ណបាគូទេសកលប៉ុន្តែសំណួរអក្សរចិនវែងអនឡាញនេះទម្រាំតែមើលយល់ធ្វើឲ្យគាត់ចំណាយពេលបន្តិចហើយអក្សរច្រើនណាស់ពិបាកបន្តិចហើយហេតុអ្វីក៏គិតថាពិបាកពីព្រោះពាក្យដែលត្រូវចំណាំច្រើនណាស់រស់នៅតៃវ៉ាន់ស្ដាប់នឹងនិយាយងាយស្រួលទេប៉ុន្តែបើសរសេរនឹងអានពួកគេគិតថាលំបាកបន្តិចហើយពេលរៀនហត់ខ្ញុំក៏បិទភ្នែកសម្រាក2ម៉ោងដល់3ម៉ោងមានអ្នកហៅក្រៅបើមិនដូច្នេះទេប្រកាសជាខកពេលហើយពីព្រោះមានវត្ថុជាច្រើនដែលខ្ញុំត្រូវចងចាំនិងយល់ដឹងយោងតាមការជួយបណ្ដុះបណ្ដាលរបស់សហគមន៍ថែមទាំងខ្លួនខិតខំតស៊ូទីបំផុតក៏បានជោគជ័យប៉ុន្តែការដឹកនាំទេសចរលើកដំបូងមានឧបសគ្គច្រើនណាស់ខ្ញុំដឹកនាំជនទេសចរលើកទី1ធ្វើឲ្យពួកគេមិនសូវសប្បាយរីករាយឡើយពីព្រោះចាប់ផ្ដើមលើកទី1ខ្ញុំមានអារម្មណ៍ភិតភ័យណាស់ដូច្នេះខ្ញុំមិនសូវហ៊ាននិយាយស្ដីឡើយប៉ុន្តែលើកទី2ពួកគេប្រាប់ខ្ញុំថាពីនាងពិតជាអស្ចារ្យមែនពិតជាឲ្យពួកខ្ញុំបើកចំហយល់ដឹងនៃលទ្ធផលរបស់នាងមែនការកោតសរសើររបស់ក្រុមទេសចរធ្វើឲ្យគាត់កាន់តែសម្រេចចិត្តធ្វើជាអ្នកបាគូទេសកលនៅតៃវ៉ាន់គាត់ក៏ធ្លាប់ចែករំលែកពីបទពិសោធន៍ក្នុងការស្វែងរកជំនាញឯករាជ្យផ្ទាល់ខ្លួនខ្ញុំចង់ទាញភាពមិត្តភាពនឹងគ្នារវាងប្រទេសវៀតណាមនិងតៃវ៉ាន់ដោយសារគាត់មានចំណូលចិត្តទៅលើទេសភាពតៃវ៉ាន់គាត់ក៏ចូលក្នុងការងារនេះព្រមទាំងបង្ហាញចេញនូវភាពជឿជាក់ទៅលើខ្លួនគាត់សង្ឃឹមថាខ្លួននឹងក្លាយជាស្ពានមួយសម្រាប់ជនទេសចរវៀតណាមនិងតៃវ៉ាន់